បាទជម្រាបសួរបងប្អូនបាទហើយថ្ងៃនេះដែរខ្ញុំសូមមកបង្ហាញអំពីពិលបាទកន្លងមកយើងធ្វើពិលជាច្រើនឆ្នាំហើយហើយក៏មានអតិថិជនគាត់មានការគ្រប់គ្រងជាច្រើនបាទហើយពិលយើងគឺពិលស្ដាច់លឺដដែលបាទពិល13000វ៉ាត់បាទដែលបងប្អូនពេញចិត្តបាទពេញចិត្តហើយនៅពលឺវាទី1គឺពលឺវាមុតស្រួចល្អបាទពលឺមុតស្រួចល្អទី2គឺថ្មកាន់បានយូរបាទទី3គឺសុវត្ថិភាពបាទទី4គឺ អត់ជ្រាបទឹកបាទអត់ជ្រាបទឹកហើយពិលនេះយើងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងតម្លើងនៅភ្នំពេញតែម្ដងបងណាពិលនេះយើងតម្លើងនៅភ្នំពេញបាទតម្លើងនៅភ្នំពេញតែម្ដងហើយថ្មទាំងអស់នោះគឺយើងប្រើប្រភេទជាប្រភេទថ្ម Samsung ណាបងប្អូនណា Samsung បាទយើងប្រើថ្ម Samsung តែម្ដងបាទប្រភេទគឺល្អមែនទែនបងប្អូនបាទថ្ម Samsung បើអញ្ចឹងទេយើងប្រើ Panasonic គឺពីរហ្នឹងវាអត់ខុសគ្នាទេបាទគុណភាពអត់ខុសគ្នាដូចគ្នាបាទអញ្ចឹងបើមិនប្រើ Samsung យើងប្រើ Panasonic បាទហើយខ្ញុំបញ្ជាក់អញ្ចឹងគឺពិលនេះគឺពេញនិយមមែនទែនបាទពេញនិយមមែនទែនសម្រាប់បងបងអ្នកឆ្លោះត្រីឆ្លងកែបបាទជាពិសេសបងប្អូនឆ្លងកែបឆ្លងសត្វណាត្រូវការពិលប្រភេទនេះដោយសារពលឺវាមុតស្រួយល្អបាទមុតស្រួយល្អហើយខ្ញុំធ្វើពិលនេះរយៈពេលចូល5ឆ្នាំហើយបងប្អូនណាបាទ5ឆ្នាំហើយអញ្ចឹងមានអតិថិជននៅតែគ្រប់គ្រងខ្ញុំច្រើនបាទនៅគ្រប់គ្រងស្ដាច់ពលឺបាទដោយសារពិលស្ដាច់ពលឺធ្វើចេញមួយមួយគឺពិសេសហ្មងបាទពិសេសបាទ ហើយក៏ជាពិលស្នាដៃកូនខ្មែរដែរយើងធ្វើនៅភ្នំពេញបាទយើងធ្វើនៅភ្នំពេញហើយគុណភាពខ្ពស់បាទគុណភាពខ្ពស់យើងអាចប្រកួតប្រជែងជាមួយនៅខាងបរទេសបានបាទដូចជានៅថៃនៅវៀតណាមអីយើងអាចប្រកួតប្រជែងបានបាទប្រទេសដែលជិតខាងដោយសារយើងធ្វើយកគុណភាពបងប្អូនបាទយើងធ្វើយកគុណភាពយើងអត់ធ្វើយកនេះទេអត់ធ្វើយកឲ្យទៅរួចពីដៃទេបាទយើងធ្វើយកគុណភាពអញ្ចឹង ពេលនេះបងប្អូនខ្លះបងប្អូនអតិជនចាស់ចាស់គាត់បានធ្លាប់ប្រើហើយបាទគាត់ធ្លាប់ប្រើហើយប៉ុន្តែនៅអតិជនថ្មីថ្មីទៀតគាត់អត់ទាន់ដឹងបាទអត់ទាន់ស្គាល់បាទអត់ទាន់ស្គាល់អត់ទាន់ដឹងទេអត់ធ្លាប់ធ្លាប់ប្រើវាអញ្ចឹង សម្រាប់អតិជនចាស់ចាស់គាត់ប្រើហើយបាទប្រើហើយពេញចិត្តគាត់ទិញថែមរហូតបាទទិញថែមគាត់ស្រឡាញ់ពីពលឺវាស្រឡាញ់ពីប្រភេទកាន់ភ្លើងរបស់វាអញ្ចឹងបាទអញ្ចឹងវាល្អបាទល្អប្រើបាទ បាទហើយខ្ញុំចេញវីដេអូនេះចេញវីដេអូខ្លីៗដែរទេបងប្អូនណាបាទគាត់ថាសម្រាប់បងប្អូនដែលត្រូវការប្រើពិលនៅពេលខែភ្លៀងនេះបាទខែរដូវខែវស្សានេះឥឡូវយើងចូលឆ្នាំរួចរាល់ហើយអញ្ចឹងបងប្អូនកប្រជាកសិករគាត់ភ្ជួររាស់ដីបាទយើងភ្ជួររាស់ដីយើងត្រូវការទិញពិលបាទត្រូវការប្រើពិលត្រូវការឆ្លងកែបឆ្លងសត្វឆ្លុយឬក៏ធ្វើការងាររបស់យើងឆ្លងកដោឆ្លុយអញ្ចឹងបាទហើយមិនដឹងថាត្រូវការពិលប្រភេទណាដែលល្អ កាន់ភ្លើងបានយូរអញ្ចឹងខ្ញុំសូមបង្ហាញអំពីពិលខាងស្ដាច់ពលឺបាទហើយពិលស្ដាច់ពលឺយើងមានខ្សែបាទនេះដុំសាកវាដុំសាកវា5វ៉ុល2អំពែអញ្ចឹងវាសាកទៅលឿនតែបើសិនយើងបងប្អូនប្រើឆ្នាំងសាកលើធម្មតាគេធ្វើតម្រូវតែថ្មគេទេថ្មគេគឺថ្មតូចអញ្ចឹងឆ្នាំងសាកគេក៏តូចដែរបាទអញ្ចឹងខ្ញុំថ្មខ្ញុំធំធ្វើខ្ញុំធ្វើឆ្នាំងសាកធំតែតាមនឹងដែរបាទតែតាមនឹងបាទ បើសិនជាយកឆ្នាំងសាកនៅលើទីផ្សារមកប្រើគឺវាបញ្ចូលអត់ងាយពេញទេបាទបញ្ចូលអត់ងាយពេញទេព្រោះសារថ្មវាធំបងប្អូនណាបាទនេះខ្ញុំ unboxing ជូនបងប្អូននេះនេះបើកខ្ញុំបើកប្រអប់ជូនបងប្អូនបាទយើងមានខ្សែបាទយើងខ្សែមានដុំសាកបាទឈុតវាបាទនេះពិលបាទនេះពិលយើងបាទពិលយើងនេះគឺស្អាតមែនទែនបងប្អូនណាបាទអ្វីសំខាន់នេះគឺយើងធ្វើផ្ដោតទៅលើគុណភាព បាទនេះខ្សែរបស់វាបាទខ្ញុំខ្ញុំនិយាយអំពីខ្សែនិយាយអំពីពិលជាពិសេសបងប្អូនចង់ដឹងតែពិលឯភាគច្រើនចង់ដឹងពិលឯបាទចង់ដឹងតែពីគុណភាពពិលភាគច្រើនគាត់ពិបាកជាងគេគឺបញ្ហារឿងពិលបាទអញ្ចឹងខ្ញុំនិយាយអំពីពិលសិនខ្ញុំនិយាយពីឆ្នាំងសាកវាបាទនេះជាពិល13000វ៉ាត់ណាបងប្អូនណា13000វ៉ាត់បាទ13000វ៉ាត់ដែលមាន brand របស់ខ្ញុំស្ដាច់ពន្លឺនៅទីនេះតែម្ដងបាទនេះបាទនេះបងប្អូនមើលឃើញបងប្អូនបាទ focus ដាច់បាទនេះបាទនេះបងប្អូនបើខ្ញុំ focus សិនមកដាច់អត់បាទនេះបាទហើយ focus ដាច់នេះអឺ brand អានេះដាក់ brand របស់ខ្ញុំណាបាទ brand របស់ខ្ញុំគឺស្ដាច់ពន្លឺបាទមានលេខទូរស័ព្ទនៅលើហ្នឹងបាទស្ដាច់ពន្លឺកម្លាំង13000វ៉ាត់មានលេខទូរស័ព្ទខ្ញុំនៅលើហ្នឹងទាំងអស់បាទ3ខ្សែហ្នឹងបងប្អូនណាបាទមានលេខទូរស័ព្ទ3ខ្សែនៅលើហ្នឹងហើយករណីបើបងប្អូនត្រូវការវេលុយតាមវិញបាទរយៈតិចតាមវិញបងប្អូនវេតាមលេខហ្នឹងមកបាទកុំវេលេខក្រៅលេខហ្នឹងបងប្អូនណាបើបើសិនជាវេតាមវិញបាទ បងប្អូនវេ3ខ្សែនឹងបានហើយបងប្អូនណាបាទកុំវេក្រៅពីហ្នឹងជៀសវាងមានជនឆោបោកបាទមានជនឆោបោកដែលអឺឲ្យតែយើងអាចវេឲ្យគាត់បានគាត់វេយកទៅបាត់ហើយអញ្ចឹងខ្ញុំអត់ទទួលខុសត្រូវទេបងប្អូនណាបាទអញ្ចឹងមានការឆោបោកច្រើនហើយប៉ុន្តែ អ្នកឆោបោកនៅតែមានទៀតបាទអញ្ចឹងឥឡូវយើងបង្វែរអំពីបញ្ហាទៅលើពិលរបស់យើងបាទនេះពិលពិលនេះមានកងតាក់2បងប្អូនណាពិលនេះមានកងតាក់2បាទពិលនេះមានកងតាក់2ចុចមួយខាងណាក៏បានដែរបាទចុចមួយខាងណាក៏បានដែរភ្លឺល្អបាទភ្លឺល្អប្រភេទហ្នឹងបាទហើយវាបង្ហាញប្រភេទកម្មឲ្យបងប្អូនមើលទៀតប្រហែលកម្មបាទ1 2 3 4 5កម្មបាទមានបង្ហាញកម្មឲ្យបងប្អូនមើលទៀតណាបាទនេះបង្ហាញកម្មឲ្យបងប្អូនមើលបាទ វាអត់ទៅ focus ទៅលើពិលឲ្យលើអ៊ីវ៉ាន់ focus តែនេះបាទនេះបាទច្បាស់បាទហើយចាខ្ញុំនឹងធ្វើវីដេអូមួយបង្ហាញអំពីរាងរបស់វាតែម្ដងបងប្អូនណាបាទខ្ញុំធ្វើបង្ហាញពីរាងវាតែម្ដងបាទបាទវាអត់ focus ទេបាទដោយសារខ្ញុំធ្វើកម្មខ្ញុំធ្វើវីដេអូនេះធ្វើម្នាក់ឯងបាទអត់មានអ្នកជួយអត់ជួយសម្រួលខ្ញុំអញ្ចឹងទៅ focus ដាច់ចាខ្ញុំធ្វើវីដេអូមួយទៀតគឺខ្ញុំថតពី រៀងពិលហ្នឹងឲ្យស្អាតជូនបងប្អូនតែម្ដងបាទឥឡូវនិយាយអំពីអឺអឺនេះសិននិយាយអំពីពិលហ្នឹងសិនបាទហើយពិលហ្នឹងមានកងតាក់2នេះបញ្ជាក់អញ្ចឹងណាកងតាក់2ហើយឆ្នាំងសាកវាបាទឆ្នាំងសាកវាដូច2ដូចជើង2បាទដូចហ្នឹងវាអត់ងាយអង្គើបាទវាអត់ងាយអង្គើទេដូចជើង2នេះយើងដោតមួយនេះនេះបងប្អូននេះអ្វីសំខាន់គឺបងប្អូនទិញយកទៅប្រើប្រាស់បាទយកទៅប្រើប្រាស់ល្អបាទព្រោះឈ្មោះអឺស្ដេចលឺដើម្បីយូរឯងអំពីការធ្វើពិលហើយឥឡូវនេះគាត់អឺចាប់ដើមឲ្យខ្ញុំធ្វើអាគុយច្រើនទៀតបាទឲ្យខ្ញុំធ្វើអាគុយលីជោមជាច្រើនទៀតបាទហើយមានតង់អឺអាគុយដាក់សូឡាជាច្រើនទៀតក៏មានដែរបាទគាត់យកទៅប្រើប្រាស់គឺល្អទាំងអស់បាទពេលយើងធ្វើផលិតផលគឺផ្ដោតទៅលើគុណភាពបាទផ្ដោតទៅលើគុណភាពជូនបងប្អូនបាទនេះដោតចឹងបងប្អូននេះពិលនេះនេះបាទដោតចឹងមកបើសម្រាប់ខ្ញុំនៅក្នុង YouTube បងប្អូនអាចវាយពាក្យខ្ញុំវាយស្ដេចពលឺឃើញខ្ញុំហើយនៅក្នុង YouTube បងប្អូនបាទវាយនៅក្នុង YouTube ឃើញខ្ញុំហើយវាយពាក្យថាស្ដេចពលឺឃើញខ្ញុំហើយបាទខ្ញុំពីមុនខ្ញុំធ្វើវីដេអូចូលប្រហែល300វីដេអូដែរនៅក្នុង YouTube ប៉ុន្តែកន្លងមកខ្ញុំរវល់ក៏អត់បានធ្វើវីដេអូទៅទៀតបាទអញ្ចឹងទៅមានការអត់បានខកខានអត់បានធ្វើពិលបាទយើងដោតទៅសាកសាកពេញឥឡូវយើងនិយាយថាដោតសាកទៅសាកពេញមកវាលោតកម្មឲ្យពេញណាបងប្អូនណាបាទកម្មពេញហើយប្រព័ន្ធវាមានប្រព័ន្ធផ្ដាច់ភ្លើងនៅក្នុងហ្នឹងបាទខ្ញុំរៀបប្រព័ន្ធ BMS ផ្ដាច់ភ្លើងនៅក្នុងស្រាច់ទៀតបើពិលធម្មតាអត់មាន BMS ផ្ដាច់ទេបងប្អូនណាអត់មានទេអញ្ចឹងហើយធ្វើឲ្យពិលនឹងឆាប់ខូចថ្មឲ្យពិលនឹងឆាប់ខូចថ្មបាទហើយអាចនឹងបង្កផ្ទុះដោយសារអត់មានប្រព័ន្ធគ្រប់គ្រងបាទអត់មានប្រព័ន្ធគ្រប់គ្រងទៅលើថ្មទេដល់អញ្ចឹងហើយងាយផ្ទុះបាទងាយផ្ទុះងាយអញ្ចឹងទៅបាទប៉ុន្តែបើពិលនេះបងបងប្អូនអាចសាកចោលទុកមួយខែពីរខែក៏បានដែរអត់ផ្ទុះទេបាទដោយសារមានប្រព័ន្ធគ្រប់គ្រងវាហើយស្រេចហើយបាទខ្ញុំធ្វើប្រព័ន្ធគ្រប់គ្រងស្រេចអញ្ចឹងពិលនៅផលិតនៅខ្មែរធ្វើឲ្យពិសេសបាទធ្វើឲ្យពិសេសបាទធ្វើឲ្យពិសេសហ្មងបាទហើយជាស្នាដៃកូនខ្មែរយើងធ្វើមួយមួយឲ្យដឹងមួយមួយតែម្ដងបងណាបាទឲ្យបងប្អូនដែលស្រឡាញ់នៅការកែច្នៃបាទការដំឡើងផលិតផលក្នុងស្រុកអីបងប្អូនជួយចែករំលែកវីដេអូខ្ញុំម្នាក់មួយផងបាទបាទហើយយើងដោតវាជារឿងធម្មតាសម្រាប់ការដោតសាកប៉ុន្តែក៏ខ្ញុំបង្ហាញតិចតិចបងប្អូនខ្លះក៏អត់ដែលធ្លាប់ប្រើពិលដែរបាទយើងជាក់អញ្ចឹងណាបាទយើងដោតមកធម្មតាមកហើយកន្លែងឆ្នុកនេះគេបិទមកវិញមកបាទហើយខ្ញុំសូមបញ្ជាក់ថាពិលនេះគឺអត់ជ្រាបទឹកទេណាត្រឹមដើរកាត់ក្រោមភ្លៀងគឺអត់ជ្រាបទឹកទេហើយទោះបីជាធ្លាក់ចូលទឹកមួយភ្លែតក៏អត់ជ្រាបដែរដោយសារតែយើងវាយ ultrasonic ជុំវិញនេះវាយ ultrasonic នេះជុំវិញនេះបាទ ultrasonic ជុំវិញបាទគឺល្អប្រើពិលនេះបាទយើងធ្វើប្រភេទគ្រាប់អំពូលអឺប្រភេទ LED បាទ LED ស៊េរីថ្មី LED ស៊េរី យើង update LED ស៊េរីឆ្នាំ2024 25បាទឥឡូវនេះពិលនេះទៅតម្លើងឆ្នាំ2025ទេទៅមកដល់ណាបាទហើយយើងចូលមកដល់ភ្លាមចូលឆ្នាំភ្លាមតែម្ដងអញ្ចឹងអត់បានលក់ទេអត់បានតម្លើងលក់ទេបាទអត់បានតម្លើងលក់ទេទើបតែហើយជួយឆ្នាំនេះបានខ្ញុំបានមានពេលក្នុងការចេញវីដេអូបាទចេញវីដេអូបាទហើយពិលនេះខ្ញុំបញ្ជាក់តម្លៃមួយគ្រាប់25ដុល្លារបងប្អូនណាមួយ100000មួយ100000រៀលហើយ free ដឹកបាទទូទាំងប្រទេសណាបងប្អូនបាទ100000រៀល free ដឹកទូទាំងប្រទេសតម្លៃគឺនៅដដែលបាទតម្លៃគឺនៅដដែលបាទហើយថ្មគឺ Samsung បើមិន Samsung ទេគឺ ប្រភេទ Panasonic បាទពីរហ្នឹងអត់ខុសគ្នាទេគឺដូចគ្នាទាំងអស់បាទមួយគាត់ថា Sony មួយគាត់ថា Pana មួយគាត់ថា Samsung ឯងបាទខ្ញុំដាក់ខ្សែខ្ញុំដាក់ខ្សែបើលស្អាតណាបាទបើបងប្អូនទិញស្តៀងដូចមកពីចិនមកអីអត់ប្រើកើតទេបងប្អូនប្រើកើតទេខ្ញុំបញ្ជាក់បាទប្រើកើតទេថ្មប្រើកើតហើយក៏អត់ waterproof អត់មានប្រព័ន្ធគ្រប់គ្រងថ្មដែរអត់មានអត់មានប្រព័ន្ធគ្រប់គ្រងថ្មដែរដូចគ្នាអញ្ចឹងបងប្អូនបាទអត់មានទេបាទព្រោះយើងធ្វើនេះធ្វើពិសេសហ្មងបាទយើងធ្វើពិសេសយើងសុខចិត្តចំណាយធនធានបន្តិចដើម្បីធ្វើវាបាទហើយថ្មដូចខ្ញុំបញ្ជាក់ហ្នឹងគឺថ្មថ្មីបងប្អូនណាមិនមែនថ្មមួយទឹកមួយទឹកយកពីក្រៅប្រទេសមកយកថ្មមួយទឹកមួយទឹកដាក់ឲ្យបងប្អូនប្រើប្រាស់ហើយលក់តម្លៃណាអត់មានទេព្រោះខ្ញុំធ្វើ7 5ឆ្នាំហើយអញ្ចឹងបងប្អូនចង់ដឹងបងប្អូនអាចវាយពាក្យខ្ញុំនៅវាយពាក្យស្ដេចពលឺនៅលើ YouTube ឃើញខ្ញុំហ៎បាទហើយនៅលើ page ក៏មានច្រើនដែរបាទអញ្ចឹងខ្ញុំធ្វើ7នេះ5ឆ្នាំហើយបញ្ជាក់បាទអញ្ចឹងសូម្បីតែ lot lot ដែលខ្ញុំធ្វើខ្ញុំធ្វើប្រហែលឆ្នាំរំធ្វើបាននេះ lot វានេះ lot lot នេះភ្លឺល្អ lot ហ្នឹងមុតហ្មងនេះពលឺបងប្អូនមិនឃើញដោយសារវាពណ៌សពណ៌ក្រហមក៏យើងមានដែរបាទនេះ strobe វាញាក់បងប្អូនណាបាទខ្លាំងណាភ្លើងពិលខ្លាំងណាបាញ់បាន1000ម៉ែត្រជាងបងប្អូនណា1000ម៉ែត្រជាងនេះបើជួលផ្ទះថ្មនេះយើងជួលនៅក្នុងនៅនៅទីក្រុងណាបានថានៅអាគារយើងជួលព្រៃក៏បានដែរប៉ុន្តែបើយើងជួលនៅក្នុងព្រៃវាអត់មានចំណាំងបកត្រឡប់មកវិញទេបាទអត់មានទេដូចជាបាញ់ចូលដើមឈើដើមអីចឹងទៅវាស្លុបទៅតែម្ដងប៉ុន្តែពលឺវាមុតហ្មងបងប្អូនអាចដាក់ពិលនេះមកគ្រាប់ហើយបងប្អូនអាចជិះទៅ500ម៉ែត្រណាបាទឈួលឈួលអាខ្លាំងពលឺខ្លាំងរបស់ខ្ញុំហ្នឹងហើយបងប្អូនជិះទៅ500ម៉ែត្របាទជិះទៅ500ម៉ែត្រទៅហើយបងប្អូនមើលចំពិលរបស់ខ្ញុំបើមិនសវាំងភ្នែកបាទទេពិលភ្លើងខ្លាំងហ្មងបើមើលពីយ៉ាងងាយយើងមិនអួតទេណាពិលបើភ្លើងពណ៌សបាទបើភ្លើងពណ៌សនេះបាទបើភ្លើងពណ៌សនេះចង់យើងមើលពីយ៉ាងងាយស្មានឡានទំនើបស្មានឡានគេថាទំនើបសាប្រើគុជតម្លៃ200ដុល្លារដោយសារពលឺវាខ្លាំងហ្មងបាទពលឺវាខ្លាំងហ្មងបើបងប្អូនអត់ជឿបងប្អូនអាចសាកមើលមួយគ្រាប់ទៅហើយបើថាមានគោលបំណងក្នុងការទិញច្រើនទិញមួយគ្រាប់សិនបានដែរបាទហើយយើងទៅឈួល500ម៉ែត្របាទឈួល500ម៉ែត្រហើយយើងដើរទៅ500ម៉ែត្រយើងយើងមើលចំយើងមើលចំភ្នែកពលឺខ្លាំងណាស់បាទ500ម៉ែត្រយើងមើលពីយ៉ាងໄງស្មានឡាន ឡានទំនើបស្មានឡានទំនើបបងភ្លឺខ្លាំងនិយាយបញ្ជាក់គឺភ្លឺខ្លាំងបងប្អូនប្អូនខ្លះគាត់ត្រូវការទិញខ្ញុំអត់មានស្តុកឲ្យជូនបងប្អូនទេដាច់ស្តុកយូរដែរនេះដាច់ស្តុកយូរដែរនេះទឹកចូលមកវិញខ្ញុំធ្វើតម្រូវខែភាសានេះខ្ញុំធ្វើតម្រូវខែភាសាហើយមួយយេនេះគឺភ្ញៀវគាត់បុកតែធ្វើអាគុយបាទធ្វើអាគុយភ្ញៀវភ្ញៀវគាត់ច្រើនគាត់ធ្វើអាគុយដែរបាទតែប៉ុន្តែវីដេអូនេះខ្ញុំចេញតែធ្វើពិលទេធ្វើពិលហើយចាំខ្ញុំក្រោយៗទៀតខ្ញុំនឹងចេញការធ្វើអឺធ្វើអាគុយបាទធ្វើអាគុយលីជោមអឺអឺមានដល់រហូតដល់ឥឡូវមានចេញរហូតដល់30គីឡូវ៉ាត់ដែរមួយធុង30គីឡូវ៉ាត់តែម្ដងបាទតែលើកមកចេញចាក់ចេញពីប្រធានបទរបស់យើងគឺពិលគឺអត់ជ្រាបទឹកទេនេះបញ្ជាក់អញ្ចឹងគឺយើងប្រើខ្ចៅនេះខ្ចៅវាខ្ចៅវាប្រើរហូតដល់ទៅ8គ្រាប់បងប្អូនណាបាទនេះគេថា2 4 6 8គ្រាប់បាទថ្មខ្ចៅ8គ្រាប់ហើយនៅក្នុងខ្ចៅហ្នឹងនៅក្នុងខាងក្រោយគឺមានរងទប់ប្រជន់ទៀតបាទដើម្បីយើងរឹកខ្ចៅទៅវានឹងផ្ទប់ជាមួយរងហ្នឹងគឺអត់ឲ្យនេះទេបាទអត់ឲ្យទឹកចូលទេបាទពិសេសមែនទែនបងប្អូនបាទហើយខ្ញុំធ្វើការធានាជូនបងប្អូនរយៈពេល2ខែបាទពេលនេះបងប្អូនប្រើថែអាចរហូតដល់ទៅខ្ទង់ប្រហែលជាចូល5ឆ្នាំបាទខ្ទង់5ឆ្នាំយើងប្រើថា4ឆ្នាំចុះបាទ4ឆ្នាំបាទ4ឆ្នាំបើ4ឆ្នាំបងប្អូនអ្នកចូលចិត្តប្រើពិលបងប្អូនអាចតិចប្រើច្រើនមួយឆ្នាំឆ្នាំបងប្អូនអាចប្រើពិលចុះមែនទែនអាចប្រើរហូតដល់ទៅជិត10គ្រាប់10ពិលបាទមួយឆ្នាំបាទព្រោះដោយសារពិលនៅលើទីផ្សារវាខ្សោយខ្សោយទេបាទខ្សោយខ្សោយគេធ្វើលក់គេហៅថាពិលរយពិលគេលក់រយរយទេបាទគេធ្វើឲ្យតែប្រកួតប្រជែងទៅលើទីផ្សារប្រកួតប្រជែងទៅលើតម្លៃគេមិនមែនប្រកួតប្រជែងទៅលើគុណភាពទេបាទហើយសម្រាប់ខ្ញុំពិលខ្ញុំខ្ញុំដាក់ថ្មSamsung 3គ្រាប់បាទមួយគ្រាប់3500មីលីអាំពែហើយគុណ3ទៀតបាទគុណនឹង3ហើយជាប្រភេទថ្មថ្មីជាប្រភេទថ្ម brand Samsung ឬក៏ Panasonic បាទបាទហ ហើយមានប្រព័ន្ធគ្រប់គ្រងលើថ្មទៀតឃើញទេយើងដាក់ពិសេសមែនទេដាក់ពិសេសសម្រាប់បងប្អូនប្រើប្រាស់តែម្ដងបាទហេតុអីបានខ្ញុំដាក់ប្រព័ន្ធ BMS ហ្នឹងបាទកន្លងមកយើងធ្វើពិលកាលពីប្រហែលឆ្នាំមុនខ្ញុំប្រើពិលខ្ញុំធ្វើពិលខ្ញុំអត់ដាក់ប្រព័ន្ធហ្នឹងឯងយើងធ្វើដូចនៅចិនដូចគ្នាអញ្ចឹងណាប៉ុន្តែដល់គាត់សាកចោលសាកអីហ្នឹងទៅផ្ទុះផ្ទុះថ្មផ្ទុះឆេះពិលបាទផ្ទុះឆេះពិលអញ្ចឹងវាអត់មានសុវត្ថិភាពបាទវាអត់មានសុវត្ថិភាពទេអញ្ចឹងបាទខ្ញុំប្រើប្រព័ន្ធគ្រប់គ្រងទៅលើថ្មបងប្អូនទុកចោលសាកចោលមួយឆ្នាំក៏បានដែរខ្ញុំបញ្ជាក់ទុកចោលសាកចោលមួយឆ្នាំក៏បានដែរគឺថ្មនោះអត់មានបញ្ហា អត់មានបញ្ហាទៅលើថ្មនោះទេបាទចឹងខ្លាំងបាទយើងធ្វើគឺពិសេសចឹងហ្មងបាទហើយ បើដើរកាត់កាត់ភ្លៀងហ្នឹងមកស្រឡាញ់មកស្រឡាញ់បាទមកស្រឡាញ់ហ្មងដើរបាទជ្រុះធ្លាក់ចូលទឹកមកស្ទុះអីក៏មិនអីដែរបាទកុំឲ្យខ្ញុំលើកលែងតែបងប្អូនទិញឲ្យយកទៅជាមួយបាញ់ត្រីណាបងប្អូនណាអានេះមិនមែនជាពិលជាមួយបាញ់ត្រីក្នុងស្ទឹងក្នុងអីទេក្នុងទន្លេក្នុងអីទេបងប្អូនបាទយើងគ្រាន់តែដើរក្រោមភ្លៀងបាទដើរពេលភ្លៀងបាទដើរពេលភ្លៀងបាទ ហើយសម្រាប់ខ្សែវាស្វិតល្អខ្សែវាគឺស្វិតល្អដែរខ្សែស្វិតល្អបាទស្អាតដែរបងប្អូនទិញទៅមិនស្ដាយលុយទេដំបូងប្រហែលជា100000ប្រហែលជារៀងស្ដាយបន្តិចប៉ុន្តែ100000នេះបានពិលល្អមួយប្រើហើយខ្ញុំ free ដាក់ទូទាំងប្រទេសហើយធានាជួយបងរយៈពេល2ខែទៀតបាទ2ខែបាទ2ខែបើករណីបងប្អូនប្រើប្រាស់ទៅផុត2ខែបងប្អូនខូចអីអានេះយើងគិតគិតទៅតាមហ្នឹងជីវៀងយកាពិលហ្នឹង គាត់ដាក់អីពីលើធ្ងន់ទៅក៏ពិតអញ្ចឹងធ្វើឲ្យភ្លើងនោះវាកប៉ែតបាទវាអត់មូលល្អជួនកាលវាត្រូវការអត់ត្រូវការអីសកត់ធ្ងន់ពីលើទេពិលកាលណាសកត់ធ្ងន់ពីលើអាចារ្យនោះក៏ពិតកាលណាក៏ពិតវាទៅជាអឺភ្លើងបែកភ្លើងតប៉ែតភ្លើងអីហ្នឹងទៅភ្លើងជ្រុងភ្លើងអីហ្នឹងគឺប្រើកើតទេវាភ្លឺភ្លឺប៉ុន្តែប្រើកើតហើយសម្រាប់គ្រឿងបន្លាស់យើងមានទាំងអស់បាទសម្រាប់គ្រឿងបន្លាស់យើងមានទាំងអស់បងប្អូនណាបាទបច្ឆេះបតដូរបតបាទយើងមានទាំងអស់បាទមិនមិនមែនខូចឲ្យចោលទេបងប្អូនណាបាទខូចបើខូចករណីខូចអីបងប្អូន chat មកខាងក្រុមការងារខ្ញុំមកបាទជាពិសេសគឺពេលថ្ងៃបាទគាត់ធ្វើការតែបើសិនជាម៉ោង7 8យប់ហើយគាត់ទៅផ្ទះអស់ហើយបាទអញ្ចឹងខ្ញុំក៏អត់បានឆ្លើយតបដែរព្រោះដោយសារតែការងារឥឡូវវាមានការកើនជាងមុនបាទកើនជាងមុនច្រើនហើយយើងទៅខ្ញុំម្នាក់ឯងធ្វើអត់ទាន់ទេបាទអញ្ចឹងមាន4 5 6នាក់ដើម្បីគាត់ជួយខ្ញុំហើយដោយសារតែអតិជនគាត់មានការកើនបាទកើនពីមួយថ្ងៃទៅមួយថ្ងៃគាត់កើនបាទកើនដោយសារតែខ្ញុំធ្វើផលិតផលផ្ដោតទៅលើគុណភាពបាទហើយនឹងមានការទទួលខុសត្រូវទៅលើផលិតផលជាក់លាក់បាទតែចាំមិនខ្វះទេអតិជនបាទហើយស្អាតណាស់បើបងប្អូនចូលចិត្តដើរព្រៃបាទក្បាលកែនេះត្រូវចិត្តបងប្អូនតែម្ដងខ្ញុំពីដើមដើរព្រៃដូចគ្នាប៉ុន្តែឥឡូវនេះអត់បានដើរទៅព្រៃណាទេបងប្អូនណាបាទបានទៅទេព្រោះឥឡូវអត់បានចុះទៅរកត្រីរកកែទេបាទបើពីដើមធ្លាប់ចុះទៅដែរហើយសប្បាយបាទសប្បាយទៅរកកែបរកឲ្យសប្បាយពេលដែលមានភ្លៀងធំភ្លៀងអីចឹងទៅយើងបានពិលបើសិនជាចំនួនខ្ញុំនេះបានពិលដូចបានប្រទេសយកទៅប្រើមិនបាច់ទេនេះភ្លឺសប្បាយដែលឆ្លោះប៉ុណ្ណានេះបាទតែចំនួនខ្ញុំនេះគឺចំនួនប្រើអាគុយទេបាទប្រើអាគុយសៀតចកេះបាទប្រើអាគុយសៀតចកេះបានប្រហែលឆ្នាំក្រោយមកបានមានពិលអាក្រមពូលរឿងច្រើនច្រើនបងប្អូនណាក្រមពូលរឿងច្រើនច្រើនហើយគេដាក់ថ្មសៀតថ្មចូលក្នុងដាក់ថ្មចូលហើយប្រើមិនបានបានមកបន្តិចអស់បន្តិចអស់ហើយអត់ធ្វើភ្លឺខ្លាំងទេភ្លឺអត់ធ្វើខ្លាំងទេតែអានេះខ្ញុំធ្វើពិសេសដោយសារកាលដែលពីមុនខ្ញុំអ្នកដើរព្រៃដែរដល់ចឹងទៅដែលបានប្រើពិលល្អអញ្ចឹងគិតថាគុំថាបើខ្លួនឯងអាចធ្វើពិលបាននឹងធ្វើពិលមួយដែលល្អបាទធ្វើពិលល្អដើម្បីឲ្យបងប្អូនបានប្រើប្រាស់ពិលដែលពិសេសហ្មងពិលល្អពិលពិសេសគុណភាពល្អអញ្ចឹងទៅបាទប្រើប្រាស់ទៅឲ្យពេលដែលយប់ឡើងអីបងប្អូនចូលចិត្តឈួលលេងឬក៏ឆ្លោះសัตว์ឆ្លោះអីបងប្អូនណាបាទនេះឆ្លោះបាយចង់ឈើអីកលួយកលួយដាក់មកចាំងពេញបឹបមកនេះបាទពលឺមូលល្អខ្ញុំធ្វើនេះធ្វើពលឺមូលតែហ្មងបាទពលឺមូល បាទហើយបងប្អូនអាច ទៅទៅឆែកខ្ញុំនៅក្នុង YouTube ថែមណាបើសិនជាបងប្អូនអាចចង់មើលពលឺអីច្រើនអីចង់មើលអីបងប្អូនអាចឆែកទៅមើលលើ YouTube បាទ YouTube បាទបើ page ខ្ញុំអត់សូវបានធ្វើពិលប៉ុន្មានទេ page បាទ page អត់សូវបានធ្វើទេបើថា YouTube បានច្រើនបាទកាលនោះខ្ញុំនៅអាសាទៅថតពេលយប់ច្រើនបាញ់ថតពេលយប់ហើយថតជួយបងប្អូនទស្សនាបាទហើយដល់ចូលមកធ្វើមកលើ page នេះវិញគឺអត់សូវបានថតទេបងប្អូនអធិស្ឋានប៉ុន្តែគុណភាពគឺរក្សាដដែលហើយនឹងព្យាយាមធ្វើអ្វីឲ្យល្អជាងមុនបាទរក្សាអ្វីដែលល្អជាងមុនហើយតម្លៃគឺរក្សានៅដដែលបាទរក្សានៅដដែលបាទ ចឹងខ្ញុំសង្ឃឹមថាវីដេអូរបស់ខ្ញុំចេញមួយនេះនឹងមានអតិថិជននៅក្នុងស្រុកខ្មែរបាទគាត់ជួយគ្រប់គ្រងច្រើនបាទពួកខ្ញុំផុសនៅលើពិលមួយមួយបាទអ្នកអ្នកចែកម្លែកបាទច្រើនមែនទែនបាទហើយបើអ្នកអ្នកមើលអាចចូលដល់ខ្ទង់លានបាទខ្ទង់1 M ចឹងទៅ1 M 2 M ចឹងបាទមានអ្នកគាត់គ្រប់គ្រងច្រើនបាទដោយសារខ្ញុំធ្វើផលិតផលមានគុណភាពហើយជាស្នាដៃកូនខ្មែរបាទជាស្នាដៃកូនខ្មែរបាទនេះ តែអញ្ចឹងគាត់គ្រប់ត្រូលបាទគាត់គ្រប់ត្រូលគ្រប់ត្រូលឲ្យខ្ញុំធ្វើពិលក្រោយមកទៀតក្រុមគ្រប់ត្រូលខ្ញុំធ្វើអាគុយធ្វើអីហ្នឹងទៅខ្ញុំធ្វើតាមគាត់ទាំងអស់ខ្ញុំធ្វើឲ្យជូនគាត់ទាំងអស់ប៉ុន្តែឥឡូវនេះទៅដល់អាគុយធំធំបាត់ហើយបងប្អូនណាធ្វើដល់អាគុយមួយសែងដល់7 8នាក់បាទមួយសែងរួចបាទអញ្ចឹងយើងរៀបភ្លើងកាន់តែធំទៅធំទៅដល់អញ្ចឹងទៅអារឿងពិលអត់សូវបានធ្វើដល់អញ្ចឹងហើយឆ្លៀតឱកាសទៅហើយចូលឆ្នាំបាទថ្ងៃនេះបុគ្គលិកគាត់ អឺអត់តាន់បានចូលទៅការអញ្ចឹងខ្ញុំឆ្លៀតពេលថតទុកឲ្យហើយបាទថតទុកឲ្យហើយជូនបងប្អូនដែលគាត់ត្រូវការប្រើពិលខែភ្លៀងនេះបាទត្រូវការប្រើពិលខែភ្លៀងបាទអញ្ចឹងត្រូវចិត្តត្រូវចិត្តបងប្អូនតែម្ដងបាទហើយដូចខ្ញុំបញ្ជាក់ខ្ញុំមានភ្លើងសនិងភ្លើងក្រហមបាទភ្លើងសឬភ្លើងក្រហមឬក៏ហៅភ្លើងលឿងឬក៏ហៅថាភ្លើងពណ៌ថ្ងៃយើងមានណាបងប្អូនណាភ្លើងគឺភ្លើងឆ្លោះឆ្លោះត្រីឆ្លាំងឆ្លោះបកាឆ្លោះឲ្យត្រូវបងប្អូនណាបាទភ្លើងវាវាឲ្យភ្នែកហ្មង បើយើងឈួលឈួលទៅបកាបកងកែបគឺវាឲ្យភ្នែកត្រឡប់មកវិញដោយសារភ្លើងគឺភ្លើងប្រភេទរប្រភេទមើលឃើញភ្នែកសត្វបាទបាទយើងមើលភ្នែកត្រីភ្នែកក្តាមភ្នែកបកាភ្នែកអីគឺត្រូវម៉ាច់បងបាទបាទអញ្ចឹងពិសេសមែនទែនបងប្អូនណាបាទពិសេសដូចខ្ញុំបញ្ជាក់អញ្ចឹងហើយអឺបើសិនជាករណីបងប្អូនមានគ្នាថាឧទាហរណ៍បងប្អូនមានគ្នា5 6នាក់ហើយចង់ទិញ7តែអត់ដឹងគុណភាពបងប្អូនទិញតែមួយគ្រាប់សិនបានហើយបងប្អូនយកទៅមើលសិនតើចាំទិញតាមគ្នាហើយប្រើបាន4 4 5ថ្ងៃក៏បានដែរចាំទិញតាមគ្នាដូចខ្ញុំបានអឺបញ្ជាក់បងប្អូនអត់បាទអូខ្ញុំភ្លេចប្រាប់អំពីកាន់ភ្លើងបាទបាទកាន់កាន់ភ្លើងបានប្រហែលម៉ោងពេលនេះបើយើងបើកកម្រិតខ្លាំងវាហ្មងយើងអាចប្រើរហូតដល់ទៅ7 5ដល់10ម៉ោងបងប្អូនណា7 5 10ម៉ោងបាទយើងនិយាយថា13ម៉ោងចុះបាទខ្លាំងវាគឺ13ម៉ោងគឺខ្លាំងមែនទេណាបាទអត់មានពិលអត់មានថ្មណាមកធ្វើបានទេមិនងាយដែលថ្មប៉ុណ្ណឹងហើយយកមកធ្វើបានបើកកម្រិតខ្លាំងហើយបានជាង10ម៉ោងតែបើយើងបើកកម្រិតទី2ឬកម្រិតខ្សោយយើងអាចចូលបានទទួលដល់30ម៉ោង30ម៉ោងបាទ30ម៉ោងហើយហើយតង់ទី1បាទតង់ទី2តង់ទី3អូនេះអានេះ stop ទេបងណាបាទ1 2នេះបាទ1 2នេះអានេះ30ចូល30ម៉ោងបងណាបាទនេះចិត្ត30ម៉ោងនេះកម្រិតហ្នឹងគឺខ្លាំងហ្មងបាទបងប្អូនប្រើតែកម្រិតទី2ហ្នឹងក៏ខ្លាំងដែរបាទខ្លាំងដែរបាទកម្រិតទី2ហ្នឹងក៏ក៏មិនធម្មតាដែរបាទខ្លាំងជាងពិលលើទីផ្សារបាត់ហើយកម្រិតទី2នេះបាទខ្លាំងបាត់ហើយបាទនេះ stop វា stop គឺយកញាប់អត់យកញាប់ដាច់ទេគឺញាប់ស្មើបាទបងប្អូនខ្លះត្រូវការញាប់ញាប់ស្មើអញ្ចឹងអត់យកអត់ត្រូវការញាប់ឲ្យដាច់ដាច់អីបានញាក់ទៀតអត់យកទេគាត់យកញាប់ដាច់ញាប់ដាច់ចឹងមកឲ្យដៃអញ្ចឹងដៃញាប់ដាច់បងប្អូនដែលក៏រកសัตว์ក៏ដឹងដែរក៏រកសัตว์ក៏ដឹងដែរបាទចឹងល្អពិសេសមែនតើ7នេះបាទហើយអត់មានអីទៀតទេបងប្អូនដូចខ្ញុំបញ្ជាក់អញ្ចឹងចាំខ្ញុំថតចុងក្រោយបាទថតចុងក្រោយដើម្បីបងប្អូនបានឃើញពិលបាទពិលហ្នឹងសាច់បាទសាច់ពិលជាក់ស្ដែងស្អាតប៉ុណ្ណាបាទបងប្អូនអាចចាំសូមទស្សនាជាមួយខ្ញុំបាទហើយអរគុណច្រើនបាទអរគុណច្រើនបងប្អូនដែលគាំទ្រស្ដេចពលឺបាទកន្លងមករយៈពេល5ឆ្នាំហើយខ្ញុំនៅតែពេញចិត្តបងប្អូនមើលវីដេអូខ្ញុំជាច្រើនមែនទែនបាទមើលហើយឲ្យតែខ្ញុំផុសទៅបងប្អូនចូលមើលខ្ញុំច្រើនមែនទែនបាទរាប់សែនបាទអាចចូលក្នុងចិត្តចូលក្នុង M ទៀតក៏មានដែរបាទអរគុណច្រើនទឹកចិត្តបងប្អូនដែលជួយចែករំលែកវីដេអូខ្ញុំបាទខ្ញុំនឹងខិតខំប្រឹងប្រែងអឺផលិតនៅផលិតផលអីប្លែកៗបន្ថែមទៀតដើម្បីនៅក្នុងស្រុកយើងបានប្រើប្រាស់បាទសូមអរគុណបាទ។